តែបើយើងដេញថ្លៃមិនទូលំទូលាយមានន័យថាវាមិនតម្លាភាពសម្រាប់អ្នករកស៊ីដូចគ្នាទី1វាផលប៉ះពាល់ដែរតាអារម្មណ៍ប៉ុន្តែទី2វាមិនចំណេញដល់ប្រជាពលរដ្ឋយើងកាលណាដេញថ្លៃទៅបើយើងគាត់អត់កាត់ចាក់គ្នាផងហើយបានឈ្នះវាមានអីលុយនឹងបានសល់បានវែងយ៉ាងហ្នឹងនិយាយត្រង់ខ្ញុំនិយាយត្រង់ឡើយវាអត់មានបានចំណេញទេសូមអញ្ញាតបងកាយគោរពជម្រាបសួរសម្ដេចត្រង់អាយដាមលោកជំទាវលោកអញ្ញាលោកស្រីទូទាំងជនជាទីគោរពគណៈពេលនេះខ្ញុំបាទអិនឈៀនរួមជាមួយនឹងបងខឹងសខនពីអង្គភាពសារព័ត៌មាន ECTVU និងសារព័ត៌មានរដ្ឋថ្ងៃពេលនេះកំពុងតែស្ថិតនៅសាលាឃុំថ្លាតនៅស្រុកអន្លង់វែងខេត្តឧត្តរមានជ័យបានជួបជាមួយនឹងលោកមេឃុំផ្ទាល់ថ្ងៃនេះខ្ញុំនឹងធ្វើបទសម្ភាសន៍ជុំវិញទៅនឹងកិច្ចលទ្ធកម្មឆ្នាំ2026ជាមួយនឹងលោកមេឃុំតែម្ដងបាទសូមអញ្ញាតគ្រប់វិទ្យាបាទសុខសប្បាយទេលោកពូបាទសុខសប្បាយមើលទៅមុខលោកពូដូចញញឹមស្រស់ស្រាយព្រឹកត្រជាក់លោកពូណាបាទលោកពូសូមអភ័យទោសឈ្មោះអីដែរលោកពូបាទខ្ញុំឈ្មោះអ៊ុចផាបាទអ៊ុចផាលោកពូបានបម្រើការជាមេឃុំនៅក្នុងឃុំថ្លាតនេះប្រមាណអាណត្តិហើយលោកពូបាទ5អាណត្តិហើយ5អាណត្តិហើយ25ឆ្នាំបាទ25ឆ្នាំអញ្ចឹងបាត់ពិសោធន៍ជ្រៅជ្រះទាំងច្បាប់ទាំងជំនាញអីគឺគូសំដែរលោកពូណាលោកពូថ្ងៃនេះក្មួយមកពីអង្គភាពព័ត៌មាន ECTV News និងព័ត៌មានរាល់ថ្ងៃពាក់ព័ន្ធជាមួយនឹងកិច្ចលទ្ធកម្មឆ្នាំ2026នេះដោយក្មួយបានទទួលថានៅឃុំថ្លាតនៅស្រុកអន្លង់វែងនេះបានប្រកាសដេញថ្លៃឬក៏បានធ្វើហើយទៅនោះលោកពូបាទបានធ្វើឲ្យ2026ទូទាត់50%ហើយនៅតែ6ខែកុងត្រាបាទនៅក្នុងនោះលោកពូក្នុងភូមិអីដែរបាទគម្រោងមួយទីឃុំនេះគឺអនុវត្តផ្លូវបេតុងបាទលូមួយកន្លែងហើយនឹងបង្គោលសិលាតាមដងផ្នែកជាតិ100ដើមបាទក្រោយពីក្រុមហ៊ុនដែលទទួលបានការដេញថ្លៃឈ្នះបានទៅក្រុមហ៊ុនណាដែរអភិវឌ្ឍគម្រោងនេះលោកពូបាទក្នុងគម្រោងនេះមាន5ក្រុមហ៊ុនចូលរួមដេញថ្លៃបាទដែលអ្នកឈ្នះត្រូវបានទៅលើក្រុមហ៊ុនជួនចន្ទ្រាក្នុងតម្លៃទឹកប្រាក់ប្រមាណដែរដែលដេញពូហើយនឹងទទួលការដេញឈ្នះនៅតម្លៃប្រមាណដែរសូមប្រាប់ទៅមិត្តជនផងបាទក្នុងតម្លៃក្នុងនេះតម្លៃប៉ាន់ស្មានបាន244លាន160ពាន់992រៀលបាទក្នុងតម្លៃប៉ាន់ស្មានណាបាទមិនប៉ាន់ស្មានបាទប្រវែងផ្លូវនៅក្នុងនេះចំនួន195ម៉ែត្រ195ម៉ែត្របាទទទឹង5ម៉ែត្រហើយនឹងកម្ពស់ 0.15 បាទហើយលូតូលមួយកន្លែងបាទនឹងបកោសិលាចំនួន100ដើមអូចាស់ហ្នឹង100ដើមបាទហើយផ្លាកសញ្ញាមួយផងបាទហើយអញ្ញាសួរលោកពូបន្ថែមមុននឹងការសាងសង់ផ្លូវនេះតើឃុំថ្លាតបានដាក់ប្រកាសលើប្រព័ន្ធកោជអបហើយនឹងការដេញថ្លៃបែបលក្ខណៈប្រជាធិបតេយ្យតាមកិច្ចណែនាំរបស់ផលិតកម្មដែរទេលោកពូបាទក្នុងការដេញថ្លៃនេះយើងធ្វើតាមកែណែនាំរបស់ក្រសួងក្នុងសភៅហ្វីមត្រឹមត្រូវបាទដាក់ប្រកាសតាមប្រព័ន្ធកោជអបហៅកាត់ NC បាទមានក្រុមហ៊ុនប្រមាណចូលរួមក្រុមហ៊ុន5ក្រុមហ៊ុនចូលរួមបាន5ក្រុមហ៊ុនចូលរួមបាទហើយការដេញថ្លៃឈ្នះនេះយើងឃើញថាឈ្នះនៅតម្លៃទាបមែនទេចុះតម្លៃទាបល្អចំណេញឃុំច្រើនណាស់ហើយឥឡូវនេះលុយឃុំសល់លោកពូត្រូវចាត់ចែងយ៉ាងម៉េចទៀតឲ្យក្រុមហ៊ុននោះចុះកិច្ចសន្យាបន្តឬក៏យ៉ាងណាបាទខ្ញុំសូមជម្រាបជូនថាវត្តនៃការដេញថ្លៃគម្រោងឈានដល់ការធ្វើលទ្ធកម្មបាទទី1យើងបានអនុវត្តទៅតាមគណៈកម្មការផែនការថវិកាឃុំបាទធ្វើការសម្រេចចាត់ការកំណត់ថាថវិកា2026យើងទៅប្រើទៅលើអ្វីបាទយោងតាមគណៈកម្មការទៅជែកវែកញែកគ្នាដាក់អត្ថភាពវិសិចនាកររៀងខ្លួនថាតើចំណុចណាមួយជាចំណុចអត្ថភាពសម្រាប់ប្រជាពលរដ្ឋនិងយើងចាត់ទុកជាភាពឈ្នះទៅលើចំណុចនោះហើយនឹងយើងបានអនុម័តដោយក្រមសាខុមបាទជំហានទី2យើងមានទីផែនការទីចាត់ការផែនការវិនិយោគខេត្តនឹងចុះធ្វើការសិក្សាលទ្ធភាពបាទដាក់ពូតូផ្លូវមើលផ្លូវស្ទង់អីធ្វើលទ្ធភាពសិក្សារួចហើយគាត់រៀបចំប្លង់អីរួចចាច់សពហើយបានយើងចាប់ដើមធ្វើលទ្ធកម្មបាទកាត់ទៅលើលទ្ធកម្មយើងបានប្រកាសទូលំទូលាយថាភាពទូលំទូលាយបាទសម្រាប់ការដេញថ្លៃ
យើងអត់មានដេញថ្លៃដោយអីខុសផ្លូវច្បាប់ទេបាទអញ្ចឹងស៊ីសងអ្នកម៉ៅការហ្នឹងគាត់ប្រគួតប្រជែងនេះទៅដល់ណាឈ្នះគឺតែតាមតម្លាភាពរបស់គ្នាតាមច្បាប់ទៅ តាមច្បាប់ទៅហើយអ្វីដែលយើងបាននិយាយជាមួយគាត់មុនប្រាប់ថាយើងមិនកាចពេកទេក៏យើងក៏មិនស្លូតដែរបាទតែក្នុងនាមខ្ញុំមានគុំនៅទីនេះខ្ញុំគ្មានចង់បានលុយពីអ្នកម៉ៅការសុំតែ100ខ្មែរតែខ្ញុំសុំឲ្យអ្នកម៉ៅការអនុវត្តត្រឹមត្រូវតាមច្បាប់ដែលទីចាត់ការផែនការវិនិយោគកំណត់នៅលើប្លង់បាទតែបើគាត់មិនព្រមអនុវត្តលក្ខណៈណាមួយនោះនឹងជួបគ្នានៅពេលក្រោយលោកពូជួយក្នុងឱកាសនេះដែរដោយសារខ្ញុំឃើញលោកពូមានចំហយ៉ាងមុតមមក្នុងការអនុវត្តទៅតាមច្បាប់នៃកម្មនៃសភៅគីមដូច្នេះខ្ញុំឆ្លៀតឱកាសនេះខ្ញុំសូមសួរលោកពូបន្តិចពាក់ព័ន្ធនឹងលោកពូជាមេឃុំហើយលោកពូបានយល់ច្បាស់អំពីច្បាប់នៃសភៅគីមដែលក្រសួងមហាផ្ទៃលោកបានដាក់មកឲ្យយើងអនុវត្តហើយចុះបើសិនជាឃុំផ្សេងទៀតនឹងទីហោណាបើសិនជាឃុំផ្សេងទៀតដែលគាត់យកជំហរមួយដែលថាអត់ប្រកាសតាមប្រព័ន្ធកោជអបឲ្យដេញថ្លៃទេហៅក្រុមហ៊ុនដែលគាត់ស្រឡាញ់នេះគាត់មកចរចាដែរលោកឯងធ្វើផ្លូវនេះអីចេះកខអានឹងវាអាចខុសច្បាប់នីតិវិធីលទ្ធកម្មដែរពូបាទព្រោះលោកពូខ្ញុំឃើញថាលោកពូយល់ច្បាស់បានជាសុំសួរយកអត់ទៅចេះអ្នកព័ត៌មានខ្ញុំចង់និយាយថាខ្ញុំមិនថាសម្រាប់គេបាទអានេះកាន់តែសម្រាប់តែខ្លួនខ្ញុំគិតខ្លួនឯងថាវាពិតជាអត់ត្រឹមត្រូវទេបាទព្រោះអីដែលខ្ញុំហ៊ានថាអញ្ចឹងចង់ជឿថាមិនមែនថាពុកលួយមិនអញ្ចឹងខ្ញុំមិននិយាយព្រោះខ្ញុំថាវាមិនទូលំទូលាយវាថាមិនទូលំទូលាយទេវាពាក្យថាដូចមិនតម្លាភាពដូចគ្នាភាសាបាទអត់ទូលំទូលាយហើយបើយើងមានភាពទូលំទូលាយកាន់តែអ្នកចូលកាន់ដេញថ្លៃប្រគួតប្រជែងកាន់តែច្រើនវាចំណេញប្រជាពលរដ្ឋយើងបាទតែគាត់ដេញថ្លៃទៅកាប់ចាក់ទៅវាថោកតែថោកឈ្នះសល់លុយយើងអាចមានសិទ្ធិស្នើសុំដើម្បីគាត់ចរចាបន្ថែមផ្លូវហ្នឹងដើម្បីបានវែងបានប្រជាពលរដ្ឋប្រើប្រាស់បាទខ្ញុំជម្រាបប្រសាសន៍លោកពូសុំសួរលោកពូបន្តិចពាក់ព័ន្ធទៅនឹងការដែលជ្រើសរើសការចរចាហើយនឹងការដេញថ្លៃដោយលោកពូថាឃុំរបស់លោកពូដាច់ខាតត្រូវតែដេញថ្លៃខំត្រូវហើយលោកពូយល់ថាការដេញថ្លៃនឹងមានភាពចំណេញច្រើនទេលោកពូខ្ញុំបាទកន្លែងហ្នឹងវាការដេញថ្លៃមានភាពចំណេញទី1អ្នកម៉ៅការដែលគាត់មានបញ្ជីឈ្មោះនៅក្នុងខេត្តគាត់ត្រូវការមានមុខរបររុស្ស៊ីប្រកួតប្រជែងបាទតែបើយើងដេញថ្លៃមិនទូលំទូលាយមានន័យថាវាមិនតម្លាភាពសម្រាប់អ្នករកស៊ីដូចគ្នាទី1វាផលប៉ះពាល់ដែរអារម្មណ៍បន្ទី2វាមិនចំណេញដល់ប្រជាពលរដ្ឋយើងកាលណាដេញថ្លៃទៅបើយើងគាត់អត់កាត់ចាក់គ្នាផងហើយបានឈ្នះវាមានអីលុយនឹងបានសល់បានវែងបាទអញ្ចឹងនិយាយត្រង់ខ្ញុំនិយាយត្រង់បាទវាអត់មានបានចំណេញទេឆ្លៀតក្នុងឱកាសនេះដែរអតិថិជនក៏ដូចជាសូមគ្រប់នឹងជម្រាបសួរអាយដាមអគ្គនាយកដ្ឋានរដ្ឋបាលសួងហាផ្ទៃអាយដាមសុខណាសូមមេត្តាជ្រាបហើយសូមមេត្តាកត់សម្គាល់នៅរបស់មេឃុំរបស់លោកពូសាស្ត្ររបស់មេឃុំដោយសារក្នុងកិច្ចការងារលទ្ធកម្មគឺលោកមេឃុំថ្លាគាត់ច្បាស់លាស់ណាស់លោកបានយល់ច្បាស់នៅក្នុងកិច្ចការងារលទ្ធកម្មនេះណាហើយខ្ញុំបាទក្នុងនាមជាអ្នកនាំសម្លេងមហាជនក៏ដូចជានាំសម្លេងប្រជាពលរដ្ឋក៏ដូចជាក្នុងការអ្នកឃ្លាំមើលកិច្ចការលទ្ធកម្មបាទសូមគ្រប់រាជការជូនអាយដាមជ្រាបបាទដោយសារលោកមេឃុំខ្ញុំមិនដែលផ្ទះចិត្តជួបលោកមេឃុំមួយនឹងគត់ដែលលោកមានប្រសាសន៍ហើយចំហអនុវត្តច្បាស់យល់ច្បាស់អំពីកិច្ចការងារលទ្ធកម្មយល់ច្បាស់អំពីទឹកចិត្តប្រជាពលរដ្ឋហើយលោកយល់ច្បាស់នៅឧត្តមគតិឧត្តមគតិរបស់ខ្លួនក្នុងការបម្រើជាតិក្នុងការបម្រើជាតិបាទសូមអរគុណនេះគឺសេចក្តីរាយការណ៍ជូនអាយដាមពូបាទអរគុណដែរដល់លោកពូដល់មេឃុំមែនទេអញ្ចឹងខ្ញុំមានសំណួរបន្តិចទៀតទេបងបន្តិចទេលោកពូមេឃុំដល់ពេលនេះតើនៅក្នុងឃុំថ្លាតយើងបានផ្លូវប្រមាណខ្សែហើយបាទផ្លូវបេតុងឬក៏ផ្លូវគ្រូក្រហមបានប្រមាណខ្សែហើយអភិវឌ្ឍទាំងអស់សរុបបានហើយជាប្រមាណគីឡូម៉ែត្រលោកពូបាទខ្ញុំសូមឱកាសនេះសូមបញ្ជាក់ជូនបាទក្រុមការងារថាវាដើមដំបូងយើងផ្ដាច់ខ្លួនមក98បាទនៅលើទឹកដីនេះសូម្បីតែផ្លូវមិនមានផ្លូវគ្រួហមមួយខ្សែទេមានតែផ្លូវសល់ចំណន់ទៅមុខមួយពីលង3ទៅ5សាទតែក្រៅពីនោះមានតែផ្លូវជើងហើយនិងផ្លូវអតេសប៉ុន្តែម៉ោងនេះដោយបាក់រោផ្លូវជើងផ្លូវអតេសផ្លូវគ្រួក្រហមនិងផ្លូវបេតុងមានខ្លះកស៊ូ
យើងសិតតែយើងតាក់ទងប៉ុន្តែការវត្តឃុំសង្កាត់មិនមែនពឹងផ្អែកទៅលើមូលទីឃុំទាំងស្រុងទេយើងនឹងផ្អែកទៅលើសប្បុរសជនចូលរួមផងហើយខ្ញុំសូមជម្រាបថាខ្ញុំគ្រប់គ្រងរយៈពេល25ឆ្នាំមកនេះមកដល់ម៉ោងនេះវាប្រៀបធៀបទៅនឹង98ខុសគ្នាឆ្ងាយបាទសូម្បីតែស្ពានឆ្លងអូវាដើមមានតកូលដើមឈើមួយផ្ដួលកាត់ឲ្យដើរតាមឈើតែបើឥឡូវមានស្ពានដល់ថ្មបាទស្ពានឈើស្ពានថ្មលូផ្លូវគ្រោះក្រហមផ្លូវបេតុងបកគោសាលាតាមដងថ្នល់ជាតិបកគោសាលាតាមដងផ្លូវលំតាមផ្លូវលំនេះមិនមែនមូលនិធិឃុំទេគឺសប្បុរសជនបាទពីនីវចូលរួមពីពុទ្ធខ្លះពីយេស៊ូខ្លះដែលគាត់មានទឹកចិត្តចូលរួមគឺចូលរួមបាទ200ដើមជាងគាត់យេស៊ូរួមគ្នាបាទនេះតាមផ្លូវគ្រប់ផ្លូវទាំងអស់ក្នុងខាងគ្រីស្ទសាសនាចូលជួយ200ដើមចូលបាទហើយកន្លែងគ្រូខ្ញុំនេះចង់និយាយទាំងគ្រិស្តសាសនាពុទ្ធសាសនាអត់មានដើមនេះទេចាប់ដៃគ្នាជួនកាលមកចែកអំណោយជូនប្រជាពលរដ្ឋខ្វះខាតទាំងទៅពុទ្ធបានឆ្នាំងបានចានកទឹកត្រីទៅយេស៊ូបានកង់ទៅមកប្រជាពលរដ្ឋដាក់អវ៉ាន់លើកង់ដុបទៅផ្ទះទៅគឺរួមចំណែកគិតគូរទាំងអស់គ្នាដោយសមត្ថពិធីរួមចំណែកអញ្ចឹងបានន័យថាផ្លូវបានច្រើនខ្សែដែរបាទផ្លូវបានច្រើនផ្លូវបេតុងគីឡូម៉ែត្រទេលោកពូនោះតែបាទវាយើងយកបាក់សរុបមើលអត់តាន់សរុបអត់តាន់បាទសម្រាប់ប្រសាសន៍លោកពូសម្រាប់ការយល់ឃើញរបស់លោកពូការវិភាគរបស់រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំតាំងពីសម័យសម្ដេចតេជោរហូតដល់សម្ដេចមហាបវរធិបតីនៅគោលនយោបាយអភិវឌ្ឍភូមិឃុំលោកពូពេញចិត្តហើយគឺថាបានប្រយោជន៍ដល់ប្រជាពលរដ្ឋពេញចិត្តខ្លាំងគោលនយោបាយរបស់រាជរដ្ឋាភិបាលសំខាន់ទី1រឿងគេថារាជការសម្ព័ន្ធបាទមិនមែនទីនេះយើងធ្វើបាននៅក្នុងមូលដ្ឋានឃុំទេតែតបជាប់ពីស្រុកពីខេត្តដទៃមកគឺរាជរដ្ឋាភិបាលនេះហើយដែលរដ្ឋាភិបាលថាបើយើងចង់សុខដុមរមនាក្នុងសង្គមមិនមែនធ្វើសមារណកម្មនយោបាយតែមុខគ្រប់គ្រាន់ទេបាទត្រូវធ្វើសមារណកម្មតំបន់កុំឲ្យមានតំបន់ណានៅដាច់ដោយឡែកអញ្ចឹងពេលដែលសម្ដេចគាត់ធ្វើផ្លូវតបជាប់ពីតំបន់មួយសំបីតែនៅស្រុកខ្ញុំចុងកត់មកញោក៏មានការ៉េមកៃមានប៉ាំងហូបដែរបាទហើយក៏មានប្រេងតម្លៃស្មើនឹងសៀមរាបដែរអត់មានសៀមរាបថោកជាងខ្ញុំថ្លៃជាងអត់ទេតម្លៃស្មើគ្នាប្រើពេញបាទហើយប្រជាពលរដ្ឋចេញចូលដោយសេរីតាមចិត្តបាទអញ្ចឹងវាជាការល្អទី1ទី2ការងារអប់រំចូលនយោបាយរដ្ឋាភិបាលរុញសាលាឲ្យដល់ចិត្តផ្ទះប្រជាពលរដ្ឋគឺសាលាបឋមសិក្សារបស់ខ្ញុំនៅតាមភូមិសាលាអនុវិទ្យាល័យនៅឃុំនិងវិទ្យាល័យនៅក្នុងស្រុកនេះតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលនេះគាត់ដំណើរការរាល់ថ្ងៃសាលាគឺថាមកដល់ម៉ោងនេះស្ទើរតែរៀនមិនទាន់អស់បន្ទប់នៅសល់បាទមិនទាន់បានរកសាលាថ្មីគាត់សាលាចាស់រៀនអស់បន្ទប់សិនមិនទាន់អស់ទេល្អណាស់ក្នុងនាមលោកពូជាឪពុកជាម្ដាយនៅក្នុងឃុំថ្លាតនៅក្នុងស្រុកអន្លង់វែងនេះលោកពូដែលធ្លាប់ឮប្រជាពលរដ្ឋឬក៏ធ្លាប់ឮពុកម៉ែមីមីបងប្អូននៅក្នុងមូលដ្ឋានលោកពូគាត់សប្បាយត្រេកអរនឹងគោលនយោបាយនឹងការដឹកនាំរបស់សម្ដេចនេះលោកពូដែលធ្លាប់ឮដែលជួបលោកពូណាដែលមកទទួលសេវាល្អបានផ្លូវល្អអញ្ចឹងគាត់ដែលនិយាយប្រាប់លោកពូផ្ទាល់សប្បាយណាស់ហើយអ្នកណាខ្លះបកណាខ្លះដែលស្រែកតែខ្មែរក្រទៅមិនត្រូវទេបាទខ្ញុំសូមជម្រាបមកថាខ្ញុំជាអ្នកព្រំដែនបាទចេញពី98មកប្រជាជនផឹកទឹកតាពាំងផឹកទឹកកណ្ដូងតែមកដល់ម៉ោងនេះប្រជាជនផឹកទឹកសុទ្ធមិនមែនតែផឹកទឹកកណ្ដូងស្នប់ទេសក់ស្នប់ទាំងសុទ្ធប្រើទៀតហើយមានទឹកស្អាតតាមផឹកទឹកសុទ្ធបាទហើយឥឡូវមិនត្រឹមតែផឹកទឹកសុទ្ធខ្លះសេតកកទេមានទូតកកនៅតាមផ្ទះទៀតវាថ្នាក់ដល់ប៉ុណ្្នឹងដែរហើយតែក្រតែម៉េចហើយឥឡូវមើលតែផ្ទះហើយម៉ូតូឡានគឺមកផ្ទះមានតែឡានហើយម៉ូតូថែមទៀតបាទអញ្ចឹងនេះជាភាពជោគជ័យដោយសារតែរាជរដ្ឋាភិបាលគាត់នឹងកសាងអភិវឌ្ឍសេដ្ឋកិច្ចបានប្រជាពលរដ្ឋគាត់មានបាទដំណើរការក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់សម្ដេចបាទអញ្ចឹងកន្លែងនេះគាត់យើងឆ្លោះប្រចាំងថាហេតុអីបានប្រជាពលរដ្ឋប្រែប្រួលពីនោះមកដល់ពេលនេះបាទដែលគាត់មានជីវភាពរីកចម្រើននេះដោយសារចំណូលធំជាងចំណាយបាទការងារទាំងអស់ជំរាបជូនដល់លោកស្រីថាការងារពាណិជ្ជកម្មជាការងារចំណាយទេបាទតែការងារកកម្មជាការងារចំណូលបាទពោះពាណិជ្ជកម្មយើងទៅយករបស់គេពីក្រៅមកយកលុយទៅឲ្យគេលក់ហើយយកលុយទៅឲ្យគេយករបស់គេមកទៀតហ្នឹងជាការចំណាយប៉ុន្តែកសិកម្មច្បាស់ណាស់គឺធ្វើហើយយកទៅលក់ឲ្យគេយកលុយចូលមកក្នុងស្រុកអញ្ចឹងដោយសារចំណូលធំជាងចំណាយហើយបានគាត់មានការរីកចម្រើនដល់រងថ្ងៃនេះដោយគុណរាជរដ្ឋាភិបាលយកចិត្តទុកដាក់បាទនេះសូមអរគុណរបស់រាជរដ្ឋាភិបាលបាទ
អរគុណលោកពូមួយមិនមានសំណួរអីច្រើនទេគាត់ថាសូមជាយោបល់លោកពូនៅក្នុងកិច្ចសម្ភារនេះចុងក្រោយតើលោកពូមានយោបល់អ្វីដែរជុំវិញទៅនឹងកិច្ចលទ្ធកម្មហើយរួមជាមួយនឹងការអភិវឌ្ឍមូលដ្ឋានរបស់លោកពូបាទសូមជួយ សូមជឿ បាទខ្ញុំនឹងតាំងចិត្តរហូតទៅអាណត្តិទី6ខ្ញុំជាប់ជាក្រោយខ្ញុំនៅតែតាំងចិត្តនៅបដិបដាគ្មានសារក្រោយត្រូវតែយកចិត្តទុកដាក់ធ្វើត្រឹមត្រូវតាមបែបបទតាមសារាចរណែនាំរបស់ក្រសួងមហាផ្ទៃ បាទ កុំទៅសង្ឃឹមថាលុយខុសត្រូវពីបានពីអ្នកមួយចំនួនដែលភាពមិនត្រឹមត្រូវយកចិញ្ចឹមជីវិតអត់បានទេ បាទបាទ ហើយគឺវាមិនតម្លាភាពវាមិនល្អសម្រាប់សង្គមសម្រាប់ខ្លួនឯងគឺថាបោះបង់កុំថាតពាក់ព័ន្ធគាត់នឹងនឹកស្មាននឹកគិតថាក៏កុំគិតរាល់ថ្ងៃខ្ញុំមេឃុំមែនប៉ុន្តែមិនមែនមេឃុំខ្ញុំមានទស្សនៈមានកន្លែងលក់មាសទេមេឃុំខ្ញុំធ្វើចការទេធ្វើចការធ្វើស្រែ បាទ ព្រោះខ្ញុំអត់ឯកទៅលើអ្វីដែលបានសំបីតែអ្នកដេញថ្លៃឈ្នះហ្នឹងបងអើយអញ្ជើញបងធ្វើបាយអត់ទេមិនទេខ្ញុំអត់ទៅទេព្រោះខ្ញុំត្រូវការតែមួយចានបុកប្រហុកក៏បានដែរខ្ញុំចូលចិត្តអីម៉ូតហ្នឹងអត់ចង់ទៅបានមាត់ដុតវត្តអីទេ អរគុណណាស់លោកពូ បើថាអញ្ជើញទៅអញ្ជើញនាំនេះទៅហូបទៀតខ្ញុំអត់ទេ បាទដល់ពេលលោកពូធ្វើត្រឹមត្រូវយើងដូចអត់ខ្លាចសមល់ខ្លួនឯងទេលោកពូ អត់ទេខ្ញុំអត់ខ្លាច អត់មានត្រូវតែ20ចំណាចុះផ្សាយចុះពីអីទេលោកពូណា ហើយពេលអ្នកខ្សែមកដេញថ្លៃបានគាត់មកអញ្ចឹងជើញចូលដាក់ទឹកដៃហូបអង្គុយមើលទាំងអស់គ្នាឃើញទាំងអស់គ្នាថាដំណើរការហ្នឹងល្អឬក៏មិនល្អទៅត្រូវ គណនេយ្យភាពត្រឹមត្រូវ ព្រោះគាត់ជាកញ្ចក់ឆ្លុះប្រចាំសម្រាប់យើងវាមិនមែនគាត់ជាអាក្រក់ជាមួយយើងទេ បាទ បើយើងមិនខុសយើងទៅខ្លាចអីគាត់ សារនេះមានន័យណាស់មានន័យណាស់ មានទេ ហើយសារព័ត៌មានខ្ញុំដែលរអើងខ្ញុំសូមរៀបរាប់ទៀតសារព័ត៌មានដែលរអើងទេ ខ្ញុំទៅពីអ្នកសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះលោកមេឃុំដែលលោកបានមានប្រសាសន៍ សូមបញ្ជាក់ឈ្មោះលោកពូម្ដងទៀតមិន អ៊ុចផា អ៊ុចផាបញ្ជនប៉ុន្មានហើយលោកពូភ្លេចសួរ 62ឆ្នាំ 62ឆ្នាំហើយបម្រើការងារដល់ទៅ25ឆ្នាំដល់5អាណត្តិហើយក្នុងអាណត្តិជាមេឃុំហើយក៏ខ្ញុំឃើញទឹកចិត្តរបស់លោកពូនិងជំហររបស់លោកពូខ្ញុំជឿថាប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានហ្នឹងពិតជាគោរពស្រឡាញ់និងគ្រប់គ្រងលោកពូណាព្រោះលោកពូច្បាស់លាស់ធ្វើអីក៏អនុវត្តច្បាប់ត្រឹមត្រូវបាទសូមជម្រាបជូនបងប្អូនថានៅក្នុងទឹកដីអំឡុងវែកនេះដោយលោកពូមានប្រសាសន៍ហ្នឹងគឺក្នុងសម័យអន្តកាលកន្លងទៅក្នុងសម័យអតីតកាលគឺជាតំបន់ក្តៅមួយហើយក៏ជាតំបន់មួយដែលទៅតែផ្ដាច់ខ្លួនក្នុងបាទចុងក្រោយនៅឆ្នាំប៉ុន្មាននោះពូ 98 នៅឆ្នាំ1998ដែលពីដើមបងប្អូនដឹងគឺជាសមរភូមិនៃការបែងចែករវាងខ្មែរក្រហមហើយនឹងរដ្ឋាភិបាលប៉ុន្តែក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនគោលនយោបាយឈ្នះរបស់សម្ដេចគឺធ្វើឲ្យប្រទេសកម្ពុជាទាំងមូលគ្មានតំបន់អភិគមន៍ឬក៏គ្មានការផ្ដាច់ខ្លួនណាមួយទេគឺជាប្រទេសកម្ពុជាទាំងមូលនៅលើក្នុងទឹកដី 181,035 គីឡូម៉ែត្រការ៉េនោះឯងអញ្ចឹងនេះហើយគឺជាការខិតខំរបស់សម្ដេចតេជោហ៊ុនសែនជាអគ្គមគ្គុទ្ទេសក៍នៃប្រជាណាចក្រកម្ពុជាតាមប្រសាសន៍របស់លោកពូដែរនៅក្នុងឃុំនេះតំបន់នេះសម័យអតីតកាលគឺជាតំបន់សមរភូមិពោពេញទៅដោយអាវុធយុទ្ធភ័ណ្ឌកប់នៅក្នុងដីតែពេលនេះវាលស្រែគឺជាកន្លែងដែលប្រជាពលរដ្ឋប្រកបរបរកសិកម្មរបស់ពួកគាត់ហើយនឹងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធមន្ទីរពេទ្យសាលារៀនមានស្ពានបេតុងស្ពានដែកផ្លូវបេតុងផ្លូវថ្មអីនេះគឺថារីកចម្រើនហើយមិនចឹងពូប៉ុន្តែនៅក្នុងព័ត៌មាននេះគឺផ្ដោតសំខាន់ត្រង់ថាខ្ញុំសូមកោតសរសើរដល់លោកពូដែលជាមេឃុំថ្លាតបាទការអនុវត្តគោលនយោបាយក៏ដូចជាការអនុវត្តនៅកិច្ចលទ្ធកម្មបានយ៉ាងល្អត្រឹមត្រូវជាគំរូដ៏ល្អសម្រាប់ដល់បណ្ដាឃុំទាំងអស់នៅក្នុងប្រជាណាចក្រកម្ពុជាធ្វើអ្វីគឺធ្វើទៅតាមច្បាប់មិនមែនថាអាងតែខ្លួនមានលុយហើយមានកញ្ចប់ថវិកាហើយវិភាគមកដល់ឃុំហើយចង់ចរចាស្ងាត់ធ្វើឲ្យក្រុមហ៊ុនដទៃទីគាត់ឈឺចាប់គាត់ចុះបញ្ជីហើយប៉ុន្តែអត់បានចូលរួមដេញថ្លៃគិតគូរតែគ្នាឯងបានធ្វើផ្លូវតែគ្នាឯងនឹងលោកពូគឺអត់គ្រប់គ្រងទេខ្ញុំចង់បានជំហររបស់លោកពូនឹងជាមេឃុំទាំងអស់នៅក្នុងប្រជាណាចក្រកម្ពុជាហើយខ្ញុំសូមមិនទាន់និយាយថាឃុំណាទេខ្ញុំនឹងធ្វើការសិក្សាបន្តទៀតស្រាវជ្រាវបន្តទៀតថាតើឃុំណាដែលអនុវត្តការចរចាហើយនៅហេតុផលបែបមិនសមរម្យធ្វើឲ្យបាត់បង់នៅថវិកាជាតិបានផ្លូវតិចតែអស់លុយច្រើនបាទប៉ុន្តែលោកពូអស់លុយមកល្មមមកសំរុំបានផ្លូវវែងបានផ្លូវមានគុណភាពឲ្យប្រជាពលរដ្ឋបាទអញ្ចឹងខ្ញុំអិនឈាននឹងរួមបងជាមួយគិតសកលសូមអរគុណចុងក្រោយខ្ញុំសូមជម្រាបចុងក្រោយបាទសូមថ្លែងអរគុណជាមួយនឹងសម្ដេចកញ្ញាលេខជោហ៊ុនសែនបាទប្រមុខរាជរដ្ឋាភិបាលទាំងមុនក្រោយហើយនឹងញីរួមពិសេសគណៈបព្វជិជនបាទបើខ្ញុំនិយាយថានេះគឺជាចេញពីបេះដូងបាទបើសិនកុំគ្មានគណៈបព្វជិជនមានសម្ដេចទេកុំថាជីវិតខ្ញុំរស់នៅបានសុខសាន្តដោយរាល់ថ្ងៃឬក៏កូនបានរៀនសូត្រ
សូមបីជាវិតខ្ញុំមិនដឹងចោលឆ្អឹងនៅព្រៃណាទេម្ដងមកនេះរកឆ្អឹងមិនឃើញទៀតនេះដោយសារសេចក្តីសុខរាល់ថ្ងៃបានដោយរាជរដ្ឋាភិបាលបាទអរគុណច្រើនមករាជរដ្ឋាភិបាលបាទ គឺបន្តការគ្រប់គ្រងជាមួយនឹងរាជរដ្ឋាភិបាលបាទគ្រប់គ្រងជំនិចតកូនតចៅបាទ បាទអរគុណខ្ញុំក៏គ្មានអីច្រើនទេទៅជូនពរដល់លោកពូមេឃុំបន្តដឹកនាំនៅក្នុងឃុំនេះឲ្យមានភាពរីកចម្រើនហើយនឹងជាមលុបដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានការអនុវត្តច្បាប់យ៉ាងត្រឹមត្រូវហើយនឹងតម្លាភាពយុត្តិធម៌ជូនដល់ប្រជាពលរដ្ឋរបស់យើងនៅក្នុងឃុំការជូនពរសុខភាពល្អហើយសម្រាប់ការងារគ្រប់បែបយ៉ាងគណៈពេលនេះបាទខ្ញុំបាទអិនឈៀនរួមជាមួយនឹងបងខិនស្ខននិងបងលោកពូមេឃុំបាទពីអង្គភាពសារព័ត៌មាន ECTVU និងសារព័ត៌មានរដ្ឋថ្ងៃសូមអរគុណសូមគោរពលាបាទ